ូរទស្សនិកជនជាទីគោរពចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ដំណើរការនៃការសិក្សារបស់សិស្សានុសិស្សផ្នែកបឋមសិក្សាទាំងអស់នៅក្នុងខេត្តព្រះសីហនុបានបើកដំណើរការសិក្សាគ្រប់សាលារៀនទាំងអស់ទាំង72សាលាហើយតាមលោកស្រីអ៊ុចសុភាប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តព្រះសីហនុមានប្រសាសន៍ថាការបើកឲ្យសិស្សានុសិស្សសាលាបឋមសិក្សាចូលរៀននេះគឺទាំងគ្រឹះស្ថានរដ្ឋនិងគ្រឹះស្ថានសិក្សាឯកជនលោកស្រីប្រធានមន្ត្រីបញ្ជាក់ថាដំណើរការនៃការបើកឲ្យដំណើរការសិក្សារៀនសូត្រសម្រាប់សិស្សបឋមនេះធ្វើឡើងគឺជាជំហានបន្តបន្ទាប់ពីខេត្តព្រះសីហនុដាក់ឲ្យដំណើរការសិក្សាឡើងវិញនៅសិស្សានុសិស្សដែលរៀននៅតាមកម្រិតមធ្យមសិក្សាមានមធ្យមសិក្សាបឋមភូមិនិងទុតិយភូមិចំនួន27សាលានៅក្នុងខេត្តព្រះសីហនុដែលដំណើរការនេះបានធ្វើឡើងជាបន្តបន្ទាប់កន្លងមកបើតាមលោកស្រីប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តព្រះសីហនុបញ្ជាក់បន្ថែមថាក្រៅតែពីលោកគ្រូអ្នកគ្រូគ្រប់សិស្សានុសិស្សទាំងអស់ដែលអនុញ្ញាតឲ្យចូលរៀនវិញនេះគឺសុទ្ធតែបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដោះមូលដ្ឋានរួចរាល់ជាស្ថាពរហើយដោយឡែកចំពោះសិស្សានុសិស្សដែលពុំទាន់បានចាក់វ៉ាក់សាំងកន្លងមកនាយកសាលាបានធ្វើការណែនាំឲ្យសិស្សានុសិស្សធ្វើដំណើរទៅចាក់វ៉ាក់សាំងទៅតាមមណ្ឌលដែលរដ្ឋបាលខេត្តរៀបចំឡើងហើយមាតាបិតាអាណាព្យាបាលសិស្សក៏ត្រូវតែចូលរួមអនុវត្តបែបនេះដើម្បីឲ្យសិស្សានុសិស្សបានចូលរៀននៅតាមថ្នាក់រៀនឡើងវិញជាមួយគ្នានេះលោកស្រីប្រធានមន្ត្រីអប់រំយុវជននៃកាឡាខេត្តព្រះសីហនុក៏បានពំនាំនៅការផ្ដាំផ្ញើជាពិសេសពីអេដាមគួរចម្រើនអភិបាលខេត្តព្រះសីហនុដោយធ្វើការណែនាំបន្តជូនទៅកាន់នាយកនាយិកាទាំងគ្រឹះស្ថានសិក្សារបស់រដ្ឋក៏ដូចជាឯកជននៅក្នុងខេត្តព្រះសីហនុឲ្យចូលរួមអនុវត្តឲ្យបានល្អនៅវិធានការសុខាភិបាលជាពិសេសពេលដែលចូលរៀនគឺត្រូវតែធ្វើការពិនិត្យនិងគ្រប់គ្រងឲ្យបានម៉ត់ចត់ដោយអនុវត្តនៅវិធានការសុខាភិបាលដូចជាចាំបាច់ត្រូវតែពាក់ម៉ាស់ការរក្សាកម្រិតជាដើមហើយវិធានការអនាម័យផ្សេងផ្សេងតាមសាលារៀនត្រូវតែអនុវត្តជាចាំបាច់ដើម្បីឲ្យសុខភាពសុខភាពលោកគ្រូនិងសិស្សទទួលបានលទ្ធផលល្អมันមានការប៉ះពាល់ឬឆ្លងរាលដាលពីជំងឺ COVID-19 ហើយការសិក្សាក៏បានល្អប្រសើរផងដែរអរគុណខ្ញុំហួយបន្លែង PNN នៃការពិខេតព្រះសីហនុ